តាចូលចិត្តពិសាកាហ្វេអញ្ចឹងអត់ខ្លាចសម្រានអត់លក់ឯងអីតាបើបានផឹកកាហ្វេនោះដេកលក់ស្រួលណាបើអត់បានផឹកកាហ្វេដេកអត់លក់អាយនិយាយអារឿងដេកអត់លក់ហ្នឹងតានឹកឃើញរឿងមួយ មានអាប្តីប្រពន្ធពីរនាក់ហ្នឹងមានកូនពីរនាក់នៅផ្ទះប្រុសប្រុសអាមួយ7 3ឆ្នាំហើយអាមួយ3 4ឆ្នាំនោះដល់ពេលអានោះវាចង់បឺកកូនអត់ដេកកូនអត់ដេកលួងលួងកូនឲ្យដេកលួងស្ងាត់មាត់មាត់ស្ទុះគេចាប់ផ្ដើមធ្វើប្រតិបត្តិការ សម្រាប់ពងឲ្យធ្វើប្រតិបត្តិការទៅវិញអង្គើជួយក្រែងញាក់កូនទៅមិនដេកហ៎ Seriously, what the ញាក់ fuck are you អាមួយទូចនោះ doing? វាឡើងអង្គុយមើលឡើងអង្គុយមើលអាអូននឹងដាក់ម្ដាយផ្លាប់ចុះឯងមិនដេកទៅហើយកកមកមើលអីដេកវិញណាដល់ពេលអញ្ចឹងអាបងវានៅក្បែរនឹងវាថាអវាយទៅប៉ាវាយវាទៅដេកមើលដូចកូននោះព្រមឲ្យចាំបាច់ដល់អង្គុយមើលល្អមើលដូចគ្នា ណាគេធ្វើចឹងទេ